ថ្ងៃនេះគឺជាថ្ងៃសិលអញ្ចឹងក្រុមគ្រួសាររបស់នាងខ្ញុំក៏បានធ្វើចង្ហាន់យកទៅប្រគេនព្រះសង្ឃនៅវត្តដោយសារតែមិនមែនជាថ្ងៃបុណ្យទានធំអញ្ចឹងក៏អត់សូវមានពុកម៉ែបងប្អូនគាត់អញ្ជើញមកវត្តច្រើនដែរគឺមានមួយចំនួនតូចតែប៉ុណ្ណោះជាទូទៅសម្រាប់វត្តនាងខ្ញុំនៅពេលដែលយើងមកពេលថ្ងៃធម្មតាអញ្ចឹងជាថ្ងៃសិលអីអញ្ចឹងគឺយើងយកចង្ហាន់ហ្នឹងមកប្រគេនព្រះសង្ឃនៅក្នុងព្រះវិហារដែលខ្ញុំមកនេះគឺមានឈ្មោះថាវត្តកែវដែលស្ថិតនៅក្នុងស្រុកអាចភ្នំខេត្តបាត់ដំបងពេលដែលយើងចូលមកដល់ភ្លាមយើងទុកដាក់ចង្ហាន់សិនហើយនឹងយើងមកអុជធូបគោរពទៅដល់ព្រះពុទ្ធសិនមុននឹងយើងយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃនៅពេលដែលយើងបានយកចង្ហាន់មកប្រគេនព្រះសង្ឃអញ្ចឹងវាធ្វើឲ្យយើងមានអារម្មណ៍ថាស្រស់ស្រាយស្រស់ថ្លាហើយបាត់នៅទុក្ខកង្វល់ម្យ៉ាងទៀតយើងក៏បានឧទ្ទិសនៅកុសលផលបុណ្យក៏ដូចជាឧទ្ទិសនៅមគ្គផលដែលយើងយកចង្ហាន់មកហ្នឹងទៅដល់ញាតិកាយើងទាំង7សន្តានដែលលោកបានចែកឋានហើយសម្រាប់ខ្ញុំវិញបើទោះជាអត់ថ្ងៃសិលក៏ដោយប៉ុន្តែបើថ្ងៃណាដែលខ្ញុំយល់សប្តិឃើញម្ដាយរបស់ខ្ញុំឬក៏យល់សប្តិឃើញសាច់ញាតិរបស់ខ្ញុំដែលបានចែកឋានទៅគឺខ្ញុំដឹងតែធ្វើម្ហូបយកមកវត្តហើយដោយសារតែជាទូទៅខ្ញុំកម្រនឹងយល់សប្តិហើយនៅពេលដែលដាក់ភ្លើងបំភ្លឺនៅព្រះពុទ្ធបដិមាអញ្ចឹងទៅធ្វើឲ្យយើងមានអារម្មណ៍ថាជ្រះថ្លាល្អមែនទែនពេលនេះខ្ញុំក៏បានអុជធូបម្ដងហើយបន្ទាប់ពីអុជធូបបានរួចរាល់គឺយើងបានយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃហើយលោកតាក៏បានសូត្រនៅធម៌ផ្សេងដើម្បីវេចង្ហាន់របស់កូនទាំងពីរនាក់ដែលគាត់បានធ្វើមរណកាលចែកឋានហើយនោះបើមានទុកទោសលំបាកណាសូមរួតរំដោះទាំងអស់គ្នាសូមអញ្ជើញញាតិការទាំងពីរណារបស់កូនទាំងពីរទាំងចៅទាំង3នាក់ដែលបានយកអាហារពលជនបច្ច័យមកប្រគេនព្រះសង្ឃនេះសូមចិត្តអគុណនឹងម្ដាយរបស់បងប្អូនរបស់កូនទាំងពីរនាក់ចាប់បលាំងមៃហង្តាពេភេកេបវន្តទេយេតាំងកតាំងទវិតិតាំងតណ្ណងបញ្ញបលាំងមយេយេសត្តតនិជានន្ទេទេវាកាន់ថ្វារវេតយងតាពេលោកកម្មហិយេសត្តាជីវន្តាហារហេទុក្កាមញ្ញំភោចនាតាពេពេលនេះគឺបានប្រកែកចង្ហាន់ដល់លោកតារួចរាល់ហើយប៉ុន្តែគឺកំពុងតែអង្គុយរងចាំលោកតាសូត្របាលីដើម្បីយកអំបោះយកមកចងដៃ